នេះកំពូលកូនមែនចាអូកំពូលឌឺណាស់នេះឯងចាមកបេះស្វាយមកបេះស្វាយនៅចំការសួរគេទៅណែនាំអីចឹងទៅចង់ថតចឹងអីទៅលើកអត់ចង់រួចទេបងប្អូនអើយចាស្វាយនឹងវាធ្ងន់ពេកចាប៉ុណ្្នឹងយើងលើកចឹងធ្ងន់អេអាអេអាចឹងទៅក៏សួរគេចាយកស្វាយទៅធ្វើអីយកធ្វើម្ហូបធ្វើអីចឹងណាបងប្អូនចាចង់ដាក់សលេងស៊ីនៅអងអីស្ដាប់ដែរចាបែបធម្មជាតិធម្មជាតិយើងនិយាយអីចឹងណាតែដាក់អត់កើតទេតាសំលេងមីក្រូអីរំពងហឹងអឹងកងជុំវិញនឹងឯងយើងនិយាយបែបស៊ីនស៊ីនអត់កើតទេបងប្អូនអើយចាបានតែអញ្ចឹងឯងបាទចូលសលេងអីចឹងទៅក៏វាមិនសូវណាស់ណាយដែរចាគេឃើញអីចឹងណាគេយួរទៅអត់ចង់ងើបទេអានេះគេឃើញស្វាយឃើញអីទៀតនឹងឯងគេឃើញស្វាយគេចង់បេះអូស្វាយស្វាយអីចឹងទៅចាឲ្យរត់បេះរត់អីចឹងទៅឃើញចង់ប្រាប់ថាស្វាយផ្លែច្រើនណាទៀបទៀបអីចឹងដែរបើថាបេះបានយួរបានយួរទៅនឹងយួរខ្លួនឯងចឹងចាគេវាំងទៅខាងនោះណាចាថាបើថាបេះបានហើយយកកាន់ខ្លួនឯងបានយកបេះទៅមកអត់កាន់អត់ជួយកាន់ទេអញ្ចឹងណាចាបើจะកាន់បានកាន់ទៅគេអឺអាអឺប៉ុណ្ណឹងក៏